រដ្ឋមន្ត្រីការបរទេសអាមេរិកលោក Lloyd Austin បាននិយាយកាលពីថ្ងៃសុក្រទី9ខែធ្នូថាប្រទេសរុស្ស៊ីកំពុងពង្រឹងនិងធ្វើទំនើបកម្មឃ្លាំងអាវុធនុយក្លេអ៊ែររបស់ខ្លួនការអត្ថាធិប្បាយរបស់លោក Austin គឺស្របទៅនឹងឯកសារគោលនយោបាយរបស់មន្ទីរបញ្ជាការនយោបាយថ្មីថ្មីនេះស្តីពីអាវុធនុយក្លេអ៊ែរយោងតាមអ្នកជំនាញបានឲ្យដឹងថាប្រទេសរុស្ស៊ីមានឃ្លាំងអាវុធនុយក្លេអ៊ែរធំជាងគេបំផុតលើពិភពលោកជាមួយនឹងក្បាលគ្រាប់76 ពាន់គ្រាប់ជាមួយគ្នានេះរុស្ស៊ីនិងសហរដ្ឋអាមេរិករួមគ្នាកាប់គ្រាប់នុយក្លេអ៊ែរ90%នៃពិភពលោកដែលគ្រប់គ្រាន់អាចបំផ្លាញភពផែនដីបានលោកអូស្ទីនបាននិយាយក្នុងពិធីជាមួយមេបញ្ជាការតពជើងគោកអាមេរិកដែលនឹងចូលគ្រប់គ្រងឃ្លាំងអាវុធនុយក្លេអ៊ែររបស់សហរដ្ឋអាមេរិកថារុស្ស៊ីក៏កំពុងធ្វើដំណើមកម្មពង្រឹងឃ្លាំងអាវុធនុយក្លេអ៊ែររបស់ខ្លួនផងដែរ លោកអូស្ទីននិយាយថានៅពេចដែលវិមានក្រឹមឡាំងបន្តສົង្រ្គាមដកខូខើនឹងគ្មានហេតុផលប្រឆាំងអ៊ុយក្រែននោះពិភពលោកដើមឡើយបានឃើញថាលោកពូទីនកំពុងបង្រ្ហាញភាពគ្មានទំនួលខុសត្រូវពាក់ព័ន្ធនឹងអាវុធនុយក្លេអ៊ែរុស្ស៊ីធ្លាប់បាននិយាយថាខ្លួននឹងយកចិត្តទុកដាក់ជាពិសេសក្នុងការកសាងហេដ្ឋារចនាសម្ព័ន្ធសម្រាប់กองកម្លាំងនុយក្លេអ៊ែរបស់ខ្លួននៅឆ្នាំ2023ហើយការពិព្រឹកថ្ងៃសော့លោកពូទីនបានបដិញ្ញានៅក្នុងសនតសិដ្ឋសា រមានមួយថាប្រទេសណាដែលហ៊ានវាយប្រហាររុស្ស៊ីដោយអាវុធនុយក្លេអែរនោះនឹងត្រូវបាត់មុខពីផែនដី លោក Vladimir Putin បានបដិញ្ញាការពីថ្ងៃសុក្រទី9ខែធ្នូថាប្រទេសណាក៏ដោយឲ្យតាហ៊ានវិប្រហាររុស្ស៊ីដោយអាវុធនុយក្លេអ៊ែរប្រទេសនោះនឹងត្រូវបាត់មុខពីផែនដីប្រធានាធិបតីរុស្ស៊ីនោះនិយាយថាប្រទេសរបស់លោកមិនមានភាពចាំបាច់ដើម្បីបើកការវិប្រហារនុយក្លេអ៊ែរមិននោះទេមិនដូចសហរដ្ឋអាមេរិកឡើយប៉ុន្តែអាវុធដែលមានលម្អៀងលឿនជាងសម្លេងនឹងធានាថាវាអាចឆ្លើយតបដោយកម្លាំងប្រសិនបើខ្លួនរងការ អ្វីប្រហែលការអត្ថាធិប្បាយរបស់លោកបានធ្វើឡើងបន្ទាប់ពីកិច្ចប្រជុំរបស់ថ្នាក់ដឹកនាំដំបាននៅក្នុងរដ្ឋធានីនៅរដ្ឋធានី Biscay របស់ Giesi Xisthan លោកពូទីនក៏បានប្រាប់អ្នកសារព័ត៌មានផងដែរថាកិច្ចព្រមព្រៀងមួយនឹងត្រូវធ្វើឡើងជាលើកចុងក្រោយដើម្បីបញ្ចប់ចំនួននៅអ៊ុយក្រែនលោកអះអាងថាវិមានក្រឹមឡាំងបានបើកចំហដើម្បីឈានដល់កិច្ចព្រមព្រៀងមួយប៉ុន្តែបានប្រកាសថាភាពទុកចិត្តជាមួយមហាអំណាចលោកខាងលិចនិងអ៊ុយក្រែនគឺស្ទើរតែសូនទៅហើយថ្លែងទៅការប្រពន្ធផ្សព្វផ្សាយបន្ទាប់ពីកិច្ចប្រជុំជាមួយមេដឹកនាំនៃសហភាពសេដ្ឋកិច្ចអឺរ៉ាស៊ីដែលមានដូចជារុស្ស៊ីបេឡារុស ស្ថាន GZ ស្ថាន1អាមេនីលោកពូទីនបាននិយាយថារុស្ស៊ីចង់ស្វែងរកដំណោះស្រាយដោយសន្តិវិធីនៅអ៊ុយក្រែនប៉ុន្តែត្រូវបាត់ក្បត់ដោយការបំភៀនប្រង្រ្គាំងទីក្រុងមីស្គូ